សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ភាគថ្មីហើយអេដមីនសូមបញ្ជាក់តិចណាភាគនេះគឺជាភាគចុងក្រោយហើយកុំតន់ណាភ័យអេដមីនចង់និយាយថាអេដមីនសម្រាយតន website ហ្នឹងណាចំពោះ10ទៅ12ថ្ងៃគេចេញតែមួយ chapter ទេហើយអេដមីនត្រូវការ2 chapter ដាក់មកចូលមួយវីដេអូដូច្នេះហើយយើងអាចនឹងចាំរឿងយូរបន្តិចប៉ុន្តែអេដមីនសន្មតថា24ថ្ងៃអេដមីនចេញមកភាគចំពោះរឿងនេះអញ្ចឹងហើយក៏មានន័យថាអេដមីនយករឿងផ្សេងមកសម្រាយជូនអ្នកទាំងអស់គ្នាដែរហើយអេដមីនបញ្ជាក់ឯណាកុំសួរអេដមីនណាតោះចូលសាច់រឿងយើង take show គេកំពុងតែគិតថាស្ដាយក្រោយឯងដែលនិយាយរឿងទាំងអស់ហ្នឹងប្រាប់អូលហ្គាផ្លាយចម្លែកអីតែអូលហ្គាទេគេភ្ញាក់ផ្អើលខ្លាំងណាស់គេមិញហ្នឹងស្មានតែ take show ជាមួយសញ្ញាគឺជាគូស្នេហ៍អញ្ចឹងហើយគេសុំអភ័យទោសទៅកាន់ take show គេយល់ច្រឡំមកព្រោះតែគេបានដឹងមកថាបងប្រុសគេជាមួយភាវៈករម្នាក់បានរត់គេចខ្លួនដល់អញ្ចឹងហ្នឹងហើយបានគេគិតថាហ្នឹងគឺជារឿងស្នេហានិយាយទៅរត់គេចខ្លួនដើម្បីស្នេហាអញ្ចឹងហើយក៏ជាមូលហេតុដែលនាំឲ្យគេមកនឹងដែរព្រោះគេចង់ដឹងថាមនុស្សល្ងងម្នាក់ហ្នឹងគឺជាមនុស្សរបៀបម៉េចតែស្រឡាញ់បងគេហ្នឹងហើយតែតាមពិតទៅវាគឺជាការចាប់ចម្រិនឬអហ្គានិយាយហើយ take show ក៏សួរទៅអហ្គាថាអហ្គាមកហ្នឹងដើម្បីទៅមើលការសម្ដែងឬមួយក៏មិនអហ្គាគេខំប្រកាច់ឡើងលឿនថាមិនអញ្ចឹងទេមិនអញ្ចឹងទេគេគ្រាន់តែមកផ្សះផ្សាតា take show គេគិតមួម៉ៅក្នុងចិត្តឯងគេអត់យល់សោះថាឥឡូវហ្នឹងពួកគេកំពុងតែសន្ទនាពីអីអហ្គាគេប្រាប់ឲ្យ take show អាចហៅឈ្មោះផកគេបានឈ្មោះអហ្គាហើយតែប៉ុណ្្នឹងទៅក៏បានហើយអហ្គាក៏សួរពី take show ដែរតែ take show នេះឈ្មោះគេ take show ក៏ឆ្លើយទៅវិញថាគេមិនអាចប្រាប់បានទេព្រោះហ្នឹងគឺជាការងារផកគេអហ្គាគេលើហើយគេក៏ថាអូខេគេយល់ថាការងារហ្នឹងមិនអីដូច្នេះហើយគ្រាន់តែប្រាប់គេមកថាគេអាចហៅរបៀបម៉េចបានយ៉ាងហោចណាស់ក៏មានឈ្មោះហៅក្រៅដែរឧទាហរណ៍ថាបងប្រុសរបស់គេហ្នឹងហៅ take show របៀបម៉េចប្រាប់គេមកគេហៅអញ្ចឹងដែរឬអហ្គានិយាយហើយគេនឹកឃើញតែទស្សនវិជ្ជាសញ្ញាជាមួយគេទេនឹកឃើញហើយក៏បាននិយាយទៅកាន់អហ្គាថាចង់ហៅអីហៅគេថែមទាំងនិយាយទៅកាន់អហ្គាទៀតថាបើគ្មានគំនិតក្នុងការជួយគេទេអញ្ចឹងហើយកុំសួរគេច្រើនពេកអហ្គាក៏បានយល់ស្របពីពាក្យសម្ដីផុស take show មែនព្រោះពិតប្រាកដគេអាចជួយ take show បានទេព្រោះគេខ្លាចបងប្រុសផុសគេខឹងហើយលោកក៏ប្រហែលជាដឹងច្បាស់ដែរថាពេលដែលបងប្រុសខ្ញុំខឹងពិតជាគួរឲ្យខ្លាចប៉ុណ្ណា take show គេគិតក្នុងចិត្តថាគេដឹងតើគេដឹងលើសពីនឹងទៀតចោលពីការសន្ទនាអហ្គាសួរ take show តែគេអាចស្នាក់នៅបន្ទប់ណាបាននៅបងថ្លៃនេះក៏ឆ្លើយវិញថាចង់រើសមួយណាមួយទៅព្រោះតែនឹងមិនផ្ទះផុសគេផងអហ្គាតលឺចឹងហើយគេទៅរើសយកអាខែធំជាងគេអី take show គេគ្រាន់តែលឺភ្លាមរត់ទៅខាំងអហ្គាភ្លាមហ្មង take show គេប្រាប់ប្អូនថ្លៃគេថាទៅរកបន្ទប់ផ្សេងទៅតែមិនមែនបន្ទប់នេះទេអហ្គាគេលឺហើយក៏សួរទៅវិញថាហេតុអីបានជាអញ្ចឹង take show គេថាបន្ទប់នឹងមានម្ចាស់ហើយអហ្គាគេលឺហើយគេថាអូគេយល់ស្របប៉ុន្តែគេមានរត់ចេញមកពីណាមានតែរត់ចូលថែម take show គេខំប្រឹងស្អែកខាត់ណាថាបន្ទប់នឹងញ៉ៃញ៉ៃណាកុំចេះតែមើលអីផ្ដេសផ្ដាសអហ្គាគេឆ្លើយទៅវិញបន្ទប់នឹងហាក់បីដូចជាបន្ទប់បងប្រុសរបស់គេត្រូវអត់គេគ្រាន់តែចូលមើលបន្តិចតើមានអីណាមិនដឹងថាអហ្គាឃើញអីទេគេបែរទៅនិយាយមួយ take show ថា take show ហ្នឹងពិតជាត្រូវគេចាប់ចម្រិតមែនអត់ហ្នឹងគេឆ្លៀតសួរបញ្ជាក់ទៀតថាលោកពិតជាចង់ចាក់ចេញពីទីហ្នឹងអហ្គាគេចាប់ដើមនិយាយថាទោះបីជាលោកមិនមានស្នេហាជាមួយបងប្រុសរបស់ខ្ញុំក៏ដោយតែខ្ញុំមានអារម្មណ៍ថាពួកលោកទាំងពីរហាក់បីដូចជាស្អិតល្មួតមួយគ្នាណាត្រូវអត់ take show គេលើឲ្យគេវិញមុខណាតើតែអញ្ចឹងមិនអហ្គាគេថាឥឡូវហ្នឹងគេទៅរកបន្ទប់ផ្សេងឯងគេនឹងគ្រប់ឯកជនភាពផុស take show ក្នុងចិត្តផុស take show នៅពេលនេះគេក៏ដឹងដែរថាមនុស្សគ្រប់គ្នាឲ្យតែឃើញបែបហ្នឹងគឺគិតថាយកច្រឡំតែទាំងអស់គ្នាហ្នឹងយកច្រឡំថាគេគឺជាប្រុសផុសសញ្ញាហ្នឹងឯងហើយគិតអញ្ចឹងគេភ្ញាក់ខ្លួនម្ដងទៀតហើយថាគេកំពុងតែធ្វើអីហ្នឹងកាន់មកមើលពេលដែល take show គេកំពុងតែអង្គុយគិតក្នុងចិត្តហើយថាមានអារម្មណ៍ថាសញ្ញាកាន់តែផ្លាស់ប្ដូរទៅមិនទេអាការសម្លឹងផុសសញ្ញាមកលើគេហ្នឹងគឺកាន់តែយូរជាងមុនទៅទៀតហើយថ្មីហ្នឹងសញ្ញាសម្លឹងមើលគេដាក់ភ្នែកតតសោះសំបីតាការលេងជាមួយគ្នាហ្នឹងក៏មានអារម្មណ៍ថាសញ្ញាកាន់តែធ្វើឲ្យទង្វើទន់ភ្លន់មកកាន់គេចង់និយាយថាការប៉ះពាល់តិចតួចដែលសញ្ញាផ្ដល់ឲ្យគេហ្នឹងណាតែអីដែលសំខាន់ហ្នឹង take show គេទទួលស្គាល់ថាគេពិតជាអាចរត់គេចពីសញ្ញាបានមែនហើយពេលខ្លះទៀតទង្វើផុសសញ្ញាធ្វើមកកាន់គេកាន់តែហួសហេតុទៅក៏គេអត់ប្រឆាំងអីតបតដែរមួយវិញទៀតដោយសារតែគេកាន់តែប្រឆាំងសញ្ញាកាន់តែរំភើបអញ្ចឹងហើយគេសុកចិត្តនៅស្ងៀមល្អជាងអីដែលសំខាន់ហ្នឹងគឺឥឡូវគេមានអារម្មណ៍ថាខ្លួនប្រាណរបស់គេស្ទើរតែសម្របខ្លួន 100% ទៅតាមសញ្ញាហ្នឹងដេកលើក្រែជាមួយគ្នាក្រោបឡើងក៏ជាមួយគ្នាញ៉ាំអីក៏ជាមួយគ្នាដល់ថ្នាក់ពេលនេះគេមានអារម្មណ៍ថាដូចជារឿងធម្មតាសម្រាប់គេអត់មានអារម្មណ៍តានតឹងសោះយូរទៅខ្លួនឯងបែរជាគិតថាការឃុំខ្លួនហ្នឹងខ្លះជារឿងធម្មតាវិញហើយអាការគិតផុស take show ហ្នឹងសាហាវមែនតើគិតតាំងពីយប់ដល់ព្រឹកទៀតហើយឥឡូវហ្នឹងគេកំពុងតែឆ្ងល់ថាការរស់នៅបែបហ្នឹងមានអារម្មណ៍ថានៅក្នុងសួនសត្វត្រូវអត់ដេកខែដែលសញ្ញាដេកញ៉ាំអាហារដែលសញ្ញាធ្វើឲ្យហើយនៅពេលដែលសញ្ញាមានចំណង
គេតែងតែបកគោខ្លួនប្រាណទៅឲ្យសែនយ៉ាគេកំពុងតែឆ្ងល់ហើយហេតុអីបានខ្លួនប្រាណពីរនាក់គេស្អិតល្មុតចូលគ្នាទាំងដែលគេគ្មានអារម្មណ៍ស្នេហាអីសោះចឹងយីគ្មានអារម្មណ៍យ៉ាងម៉េច take show admin ប្រាប់អ្នកទាំងពីរកំពុងតែលួចស្រឡាញ់គ្នាទៅវិញទៅមកហ្នឹងណាលើហ្នឹងគ្រូក្បាលផល take show កំពុងតែគិតថាវាប្រហែលជាមានអីខុសមួយឯងប្រហែលជាខុសធ្ងន់ធ្ងរណាស់ហើយគេក៏មិនអាចគ្រូនៅបែបនេះតទៅទៀតដែរបងថ្លៃកំពុងតែគិតជួយក្បាលសសប្អូនថ្លៃគេមករនសួស្ដីឯងកាត់មកមើលពេល take show កំពុងតែញ៉ាំមីម្ដងគេសុំមីអញ្ចឹងអាក្លិនមីស្អុយៗហ្នឹងក៏ទៅប៉ះជាមួយនឹង Olga ដែរ Olga ក៏លាន់មាត់ថា take show ហ្នឹងនៅពេលដែលបងប្រុសផលគេចាប់ខ្លួនបែរជានឹកឃើញទៅទិញអាវ៉ាន់ទាំងអស់ហ្នឹងមកទុកនៅផ្ទះគេទៀតបិទមាត់ទៅវាគឺជាអាហារប្រទេសផងខ្ញុំវាឆ្ងាញ់ណាស់សម្រាប់ខ្ញុំដូច្នេះហើយនាងគិតពីរឿងរបស់នាងទៅអូយឆ្អុយមិនដឹងជាអាហារស្អីទេឆ្អុយយ៉ាងហ្នឹងហើយលោកប្រកាសអត់ថាអាហារហ្នឹងអត់រលួយ take show ក៏មិនភ្លេចផ្សេងប្រាប់ទៅកាន់ Olga ដែរថាអាហារហ្នឹងសែនយ៉ាគឺជាអ្នកទិញទុកឲ្យគេ Olga គេលឺហើយគេភ្ញាក់ផ្អើលគេសឹងតែមិនជឿគេគិតក្នុងចិត្តថាមនុស្សដូចជាបងប្រុសរបស់គេហ្នឹងអាចធ្វើរឿងហ្នឹងដើម្បីមនុស្សម្នាក់បានដែរមែន Olga នៅពេលនេះគេមិនវិញវាន់អស់គេប្រាប់ take show ថាគេត្រូវរកបងប្រុសរបស់គេត្រូវសួររឿងហ្នឹងដោយផ្ទាល់មាត់ហ្មងតែឥឡូវហ្នឹងគេដឹងទេថាបងប្រុសរបស់គេនៅណា take show ក៏គេនិយាយដែរថាគេដឹងដែរហ្នឹងមាត់និយាយថាដឹងទេតែក្នុងចិត្តគេដឹងច្បាស់ណាស់ថាសែនយ៉ានៅណាគេថែមទាំងដឹងទៀតថាសែនយ៉ាអាចនឹងមកយប់នេះឬមកក៏ថ្ងៃស្អែកព្រោះតែគេគិតថាសែនយ៉ាប្រហែលជាកំពុងតែបំពេញបេសកកម្មហីមកដល់ត្រង់នេះ Olga គេទប់លែងបានហើយគេសួរ take show ថងហ្មងថាហេតុអីបានជា take show ហ្នឹងដឹងថាប្លង់មេណែណា Stasia ហ្នឹងនៅក្នុងបន្ទប់ហ្នឹង take show ក៏គេភ្ញាក់ផ្អើលដែរប៉ុន្តែអីដែលគេភ្ញាក់ផ្អើលខ្លាំងបំផុតហ្នឹងគឺ Olga អោនមុខមកជិតគេពេកហ្នឹងហើយហើយអោនមុខអញ្ចឹងតាំងពីគេចាប់ផ្ដើមញ៉ាំអាហារ Olga នោះក៏សុំទោសទៅថាគេគ្មានចេតនាទេគេសុំទោស take show គេបកទៅវិញថាបើចង់សុំទោសគេមែនអញ្ចឹងចេញពីគេទៅខ្ញុំនឹងចេញនៅពេលដែលលោកឆ្លើយនឹងសំណួររបស់ខ្ញុំ Olga គេមកអុកហើយមកអុកទៀតរហូតដល់ take show និយាយរឿងហៅប្រាប់ទាំងអស់មកដល់ថងនេះ Olga គេគិតអីដូចប្រហែលអាការដែល Olga ញញឹមនេះ take show គេគិតច្បាស់ណាស់ថាឈាមវាដូចតែគ្នាទេពួកនឹងគ្រួសារតែមួយមែនអញ្ចឹងនៅពេលនេះ take show គេដេញឲ្យ Olga ហ្នឹងទៅបន្ទប់វិញទៅព្រោះដឹងរឿងអស់ហើយ take show គេដេញអីដេញទៅតែ Olga វិញគេថាគេទៅរញផ្អែមលាងមាត់សិនគេអត់តន់ចូលបន្ទប់ទេដូចជាមានប៉មនៅក្នុងទូទឹកកកត្រូវអត់ take show គេឡើងវិញមុខហ្មងOlga មកដល់ពេលនេះគេក៏សួរទៅកាន់ take show វិញថាមានអីចង់សួរគេអត់តែមើលកាន់កវិតឈប់សិនតានាងមិនដែរចិត្តផ្លែប៉មពីមុនទេត្រូវទេតែមានអីខុសមែនខ្ញុំកាន់អញ្ចឹងខុសមែនរបៀបដែលនាងកាន់ដូចជាចិត្តខ្លួនឯងអញ្ចឹងមកទុកមក take show គេចិត្តផ្លែប៉មឲ្យ Olga បដា Olga នោះក៏សួរទៅកាន់ take show តើអត់មានចង់ដឹងអីពីនាងទេមែនអត់ចាប់អារម្មណ៍ពីនាងទេឬមួយក៏ខ្ញុំមិនមែនជាមនុស្សស្រីដែលលោកពេញចិត្ត take show ក៏គេឆ្លើយទៅវិញថាគេយល់ហើយហេតុអីបានជា Olga នឹងសួរគេតរ៉ាយចឹងដោយសារតែ Olga នឹងចាប់អារម្មណ៍លើគេទៅអត់ Olga ក៏ឆ្លើយវិញថាហ្នឹងហើយខ្ញុំពិតជាចាប់អារម្មណ៍លើលោកមែនហើយខ្ញុំចាប់អារម្មណ៍ខ្លាំងទៀត take show ក៏គេអត់ទុកយូរដែរគេឆ្លើយទៅវិញភ្លាមហ្មងថាគេអាណិត Olga ខ្លាំងណាស់សំខាន់ឥឡូវហ្នឹងគេគ្មានអារម្មណ៍អីសោះចំពោះ Olga ក៏គេឆ្លើយទៅវិញថាអូវាមិនមែនជាបញ្ហាទេប៉ុន្តែហេតុអីបានជាបងឯងអត់ញ៉ាំសោះអញ្ចឹង take show គេឆ្លើយទៅវិញឡើងហត់ចិត្តហ្មងគេថាមកពី Olga ហ្នឹងញ៉ាំលឿនពេកគេចិត្តសឹងតែអត់តន់ផង Olga គេលឺចឹងហើយគេប្រាប់ take show ឲ្យប្រកាសលឿនក្នុងការចិត្តទៅគេទៅសារ take show ទៀតថា take show ហ្នឹងចិត្តល្អ take show នោះចូលដែរបានបងថ្លៃទៅសារចិត្តឡើងលឿនមានអីទៀតឥឡូវហ្នឹងសល់ពេញចានហើយហ្នឹង Olga ក៏គេនិយាយថាយកត្រូវខ្ជះខ្ជាត្រូវតែញ៉ាំអស់ត្រូវអត់តោះចាប់ដើមញ៉ាំមើល take show ក៏គេអូខេក្នុងការញ៉ាំដែរហើយគេក៏គិតដែរថាមួយរយៈហ្នឹងគេដែរសន្ទនាបែបធម្មតាចឹងទេតែពេលដែលកំពុងតែគិតហ្នឹងក៏លើសំឡេងកតុំរួយជីមកហើយបរិសម្នាក់ហ្នឹងគ្មានណាគេក្រៅពីសែនយ៉ាទេគេដើរមកបដាគេនិយាយទាំងខឹងទៅកាន់ប្អូនគេបដាថាតើមាននឹងអីកើតឡើងចំពោះកោះឯកជនផងគេថាឲ្យប្អូនគេទៀតថាណាគេអនុញ្ញាតឲ្យឯងចុះចតនៅទីហ្នឹងប្អូននោះលឺហើយក៏គេប្រាប់បងថាកុំឲ្យខឹងគេគ្រាន់តែមកទីហ្នឹងដើម្បីលំហែកាយទេគេនឹងរៀបចំឲ្យបានទៅវិញចម្លែកអីតែ take show គេកំពុងតែគិតថាសែនយ៉ាមកលឿនជាងការគិតផងគេកន្លះថ្ងៃឯណោះហើយសែនយ៉ាគេហាក់បីដូចជាខឹងគេសួរទាំងគំរោងរយហ្មងគេសួរថាវាមកតាំងពីពេលណានិយាយរួមទៅ take show គេឆ្ងល់អីមិនបានសែនយ៉ាហ្នឹងនិយាយទៅកាន់ប្អូនស្រីបែបហ្នឹងពាក្យវាហ្នឹងមិនគួរហៅទៅកាន់ប្អូនស្រីផកខ្លួនឯងសោះតែយ៉ាងណាក៏ដោយ take show នៅតែឆ្លើយសំណួរផសែនយ៉ាអញ្ចឹងថា Olga គេបានមកតាំងពីពេលដែលសែនយ៉ាចេញទៅភ្លាមមកម៉េះតែអីដែលចម្លែកនៅក្នុងផ្នែកសែនយ៉ាហ្នឹងគេឃើញថាមានប៉មនៅលើតុខ្សែភ្នែកហាក់បីដូចជាមិនទេគេក៏បានទាញប្រអប់មួយទៅឲ្យ take show ថាញ៉ាំវាទៅ take show គេឆ្លើយវិញយ៉ាងលឿនហ្មងគេថាគេញ៉ាំរួចហីលឺ
take show ឆ្លើយឯងមិនដឹងសញ្ញាតែគិតអីទេយកដៃទៅបៀកមាត់ take show មកដាក់មាត់ខ្លួនឯងទៀតណាថែមទាំងគំរាមទៅកាន់ take show ទៀតចាប់ពីថ្ងៃនេះទៅញ៉ាំបានតែរបស់គេឲ្យទេក្រៅពីនឹងគឺអាចប៉ះបានទេកាត់មកមើល take show គេពងតែល្អថាឥឡូវហ្នឹងគេមានអារម្មណ៍ថាហាមពវៀនហីទោះជាគេខំប្រាប់ទៅកាន់សញ្ញាថាគេញ៉ាំហើយហ្នឹងតែសញ្ញានោះហាក់បីទៅជាខ្វល់ទេបខំឲ្យគេញ៉ាំរបស់ដែលខ្លួនឯងទិញឲ្យហ្នឹងអាប្រអប់ក្រហមហ្នឹង admin ប្រាប់ណាអាហ្នឹងគេហៅថា BB ប៉ាប់ហើយ take show គេឆ្ងល់មិនបានសញ្ញាហ្នឹងហួងហែងមិនគ្រាន់តែផ្លែប៉ោមមួយសោះហើយតែគេក៏គិតវិញថាវាគ្មានអីចម្លែកទេព្រោះតាំងពីដើមមកសញ្ញាគ្រប់គ្រងលើគេហ្នឹងថែមទាំងសាក់លើខ្លួនគេបញ្ជាក់ថាគេគឺជាកម្មសិទ្ធិសត្វពាហនៈផលសញ្ញាទៀតអាកំពុងតែគិតហ្នឹងបងអូនថ្លៃគេដើរមកសួរថាបងធ្វើអីហ្នឹងបងហើយ take show ហ្នឹងប៉ិនឆ្លើយដូចទៅវិញទៀតណាគេថាឥឡូវហ្នឹងឃើញគេកំពុងធ្វើអីអូនថ្លៃហ្នឹងកុំចាំយូរដែរមានតែឆ្លើយដូចថែមថាចាំគេទីសិនបងឯងបងធ្វើពុតជាស្លាប់ត្រូវអត់ take show គេអត់ចៅមួយឯងគេថាឆ្លើយខុសហើយគេកំពុងតែជាជ្រូកជាប់នៅក្នុងទ្រុងអូនថ្លៃនោះក៏និយាយថាបងឯងមើលទៅដូចជាធន់ទ្រាំដល់ហើយនេះអញ្ចឹងហើយពេលនេះអកាគេបានណែនាំសភៅទៅឲ្យ take show ថាវាគឺជាស្នាដៃដ៏អស្ចារ្យមួយអ្នកនិពន្ធនឹងអស្ចារ្យខ្លាំងណា take show ក៏អូខេជាមួយអកាដែរចាំមើលគេទាយសាច់រឿងហ្នឹងនារីម្នាក់ធំឡើងដោយភាពក្រីក្រប៉ុន្តែទោះបីជាជីវិតនាងលំបាកយ៉ាងណាក៏ដោយនាងនៅតែមានភាពវិជ្ជមាននៅក្នុងខ្លួនជានិច្ចនាងខំប្រឹងរស់ណាស់ដើម្បីសម្រេចសេចក្តីសុបិនរបស់ខ្លួនដែលនោះហើយគឺជាតួឯកស្រីក្នុងរឿងបន្ទាប់មកមើលតួឯកប្រុសដែលល្អឥតខ្ចោះសម្បូរបែបនិងល្បីល្បាញបុរសដែលមានគេលងស្នេហ៍គ្រប់ទិសទីតែគេបែរជាលងស្រឡាញ់ទៅលើភាពបរិសុទ្ធរបស់នាងទៅវិញនៅចុងបញ្ចប់បុរសម្នាក់នោះក៏ស្បត់ថានឹងស្រឡាញ់តែនាងម្នាក់គត់ក្នុងមួយជីវិត take show គេហុចសភៅទៅឲ្យអូកាវិញថាគេទាយសាច់រឿងនឹងត្រូវអត់គេថែមទាំងអួតទៅកាន់អូកាទៀតថាគេគ្រាន់តែមើលចំណងជើងនៅសាច់រឿងនោះក៏គេដឹងថាសាច់រឿងនឹងនិយាយពីអីចុងបញ្ចប់បែបណាដែរតែតាមពិតទៅ take show គេខ្លាចថាសញ្ញានិយាយថាអ្នកឯងត្រូវអានសភៅដែរណាគេផ្សេងឲ្យទេក្រៅពីសភៅរបស់គេដែលឲ្យទៅកាន់ take show ហើយនឹងឯងគឺជាជីវិតផុសគេដូចជាជ្រូកជាប់ក្នុងទ្រុងអញ្ចឹង take show ក៏សួរទៅកាន់អូកាសួរថាធ្លាប់ចិញ្ចឹមសត្វអត់អូកាគេឆ្លើយលឿនថាគេធ្លាប់ចិញ្ចឹមគេស្រឡាញ់ពួកវាណាគេស្រឡាញ់ទាំងសត្វស្លាបគេធ្លាប់ចិញ្ចឹមទាំងសត្វឆ្កែសត្វឆ្មា take show ក៏គេប្រកែកគេថាគេមិនចង់ដឹងពីនាងទេគេចង់ដឹងថាសញ្ញាធ្លាប់ចិញ្ចឹមសត្វអត់អូកាគេលឺហើយគេភ្ញាក់ផ្អើលវាមិនអាចទៅរួចទេវាមិនអាចទៅរួចតទៅសោះតែគាត់ហ្នឹងចូលចិត្តសត្វហើយស្រឡាញ់សត្វហើយចិញ្ចឹមពួកវាកុំថាឡើយសត្វសំបីតែស្មៅមួយស្លឹកហ្នឹងក៏ខ្ញុំតែឃើញគាត់មើលថែដែរហើយអីដែលគាត់ចូលចិត្តហ្នឹងគាត់គ្រាន់តែចូលចិត្តការបរបាញ់ហើយនឹងសម្លាប់សត្វដែលគ្មានទីពឹងតែប៉ុណ្ណឹងតែពេលដែលអូកាកំពុងតែរកនិយាយប្រាប់ take show ថាសត្វចម្លែកដូចជាសញ្ញាអត់ចេះចិញ្ចឹមសត្វទេតែសញ្ញាមកពីណាទេលឿនដូចព្យុះអញ្ចឹងមកចាប់ដៃអូនគេ take show វិញគេបើកភ្នែកឡើងធំគេភ្ញាក់ផ្អើលនឹងសញ្ញាប្រហែលជាប្រច័នអូនឯងមើលទៅប្រច័នសំបីតែប្អូនខ្លួនឯងលោកព្រះហើយគេអស់ដៃ take show ហ្នឹងមកបន្ទប់ឲ្យបិទទ្វារក្រាំងហ្មងសញ្ញាគេប្រព្រឹត្តអទង្វើបែបហ្នឹង take show គេគិតក្នុងចិត្តអីស្អីគេសំបីតែប្អូនស្រីវានៅក្នុងផ្ទះហ្នឹងហើយវានៅតែប្រព្រឹត្តអញ្ចឹងបានទៀតហើយកៅភ្នែកហាក់បីដូចជាមានកម្រោធ្វើអីមួយការប្រច័នផលសញ្ញានេះគឺមកតែហឹងមនុស្សចាស់តែម្ដងយើងដឹងទេថាសញ្ញាមានកម្រោធ្វើអីទៅលើ take show យើងមានតែចាំមើលពាក្យក្រោយតែប៉ុណ្ណោះ admin សូមអរគុណទៅដល់បងអាទិត្យខាលីងណាដែលបានឧបត្ថម្ភដល់ admin ក៏សូមអរគុណទៅដល់បងសុចិន្តាដែរអរគុណមែនតើបងភាពបន្ទាប់ admin នឹងសម្រាប់រឿងថ្មីដូច្នេះអ្នកនរគ្នាអាចសំណងពររឿងបានចាំមើល admin មើលហើយបើចង់ឧបត្ថម្ភដល់ admin ឬមួយក៏លើកទឹកចិត្ត admin ខ្លាំងអីអាចប្រើ QR នេះបានហើយជាចុងក្រោយកុំភ្លេចចុច like subscribe ជាពិសេសកុំភ្លេច comment លើកទឹកចិត្តឲ្យ admin បាយ